សួស្តីបងបងបាទឡានឥឡូវតំកាត់បានថ្មីថ្មី006 full no map បាទហើយស្លាកលេខក៏ខ្ពស់ដែរ 2BE បាទហើយតំសាំងហើយឡានស្អាតធានាហើយសាច់ដែកម៉ាស៊ីន ABS ប្រព័ន្ធភ្លើងអាគុយអីធានាឲ្យរយៈពេល3ខែបាទហើយមើលប្រឡងបាទខ្ចីមែនតើហើយបើក្រោមក៏ខ្ចីដែរបាទហើយឡាននេះវាប្រាប់ភាគទៅវាស្ទើរតែទឹកថ្នាំឥឡូវបើថាយើងរៀបចំរួចតម្លៃក៏វាទៅតាមនឹងដែរហើយឡានឥឡូវយើងមើលជាក់ស្ដែងខាងក្នុងយើងរៀបចំដេពូហើយអស់ហើយហើយនៅខ្វះទឹកថ្នាំតិចទេបាទហើយឡាននេះធានាឲ្យទឹកដែកខ្ចីបាទឡាននេះខ្ចីមែនតើបាទ06 full no map បាទហើយវាគ្រាន់តែឡាននេះវាស្ទើរទឹកថ្នាំតិចទេបើបងប្អូនសាងអាចសាងបានតម្លៃតែបើឡាននេះរៀបចំរួចគឺតម្លៃលើនឹងទៀតទេបាទហើយនេះវាស្ទើរតែទឹកថ្នាំទេតែបើបងប្អូនណាមកមុនបានមុនបាទហើយបើសាងអាចតាក់ទងតាមរយៈលេខទូរស័ព្ទបានហើយតម្លៃទឹកចែកជូនឲ្យពុកម៉ែបងប្អូនបងបងមួយមួយអីធូធូទេសាងតម្លៃសាងហើយបើតម្លៃទិញបើខ្ញុំរៀបចំរួចគឺតម្លៃយើងលើតាមនឹងទៀតបាទហើយឡានយើងមើលមកជុំទៅគឺឡានស្អាតមែនតើហើយទឹកថ្នាំវាស្ទើរតែកតុយត្រីហើយកាងមុខមួយកណាត់ទេកាងមុខនេះគឺយើងត្រូវជួសទៀតតែបងថាបើបងប្អូនសាងអាចសាងបានយកទៅរៀបចំខ្លួនឯងបាទតែបើខាងខ្ញុំរៀបចំរួចអាហ្នឹងតម្លៃយើងចរចាតាមនឹងទៀតបាទឡាននេះអត់មានទាស់ត្រង់ណាឯបាទ06 06 full no map បាទអរគុណពុកម៉ែបងប្អូនបើថាចង់បានឡានមួយគ្រឿងនេះអាចតាក់ទងតាមរយៈលេខទូរស័ព្ទបានបាទអរគុណ។